មួយនេះគឺជា account PayPal របស់ខ្ញុំគឺជា account ប្រទេសបារ៉ែនបាទគឺខ្ញុំដកលុយចេញធម្មតាពី game ឬក៏ Facebook ចូលមកនេះដែរបាទអញ្ចឹងវាមាន44ដុល្លារហើយបាទនៅក្នុង account មួយនេះបាទ។ OK នៅលើអេក្រង់កុំព្យូទ័រនេះគឺជា account PayPal ដែលខ្ញុំបានបង្កើតដើម្បីយកមកប្រើប្រាស់ដើម្បីទទួលលុយពី Facebook ឬក៏ TikTok ឬក៏កម្មវិធីផ្សេងៗដែលអាចដកលុយចូល PayPal បានបាទហើយ PayPal ទាំងអស់នេះគឺខ្ញុំបង្កើតយកមកប្រើប្រាស់ខ្លួនឯងផងហើយនឹងបង្កើតឲ្យគេផងបាទអញ្ចឹងបងប្អូនដែលមានបំណងចង់បាន account PayPal យកមកប្រើប្រាស់បាទអាចទាក់ទងមកខ្ញុំបានតាមរយៈ Telegram ដែលមាននៅក្នុង page ឬក៏ក្នុង YouTube បាទបងប្អូននឹងឃើញ account Telegram ឬក៏ channel Telegram របស់ខ្ញុំដែលខ្ញុំបាន post ភ្ជាប់ជាមួយនឹងវីដេអូឬក៏នៅក្នុង profile Facebook page, profile TikTok ឬក៏ profile YouTube គឺសុទ្ធតែមាន account Telegram បាទ channel Telegram បាទ។ OK អញ្ចឹងអឺបងប្អូនណាដែលមានចំណាប់អារម្មណ៍ចង់បានអឺ PayPal account ដើម្បីយកទៅទទួលលុយពី Facebook, TikTok ឬក៏កម្មវិធី game ផ្សេងៗបាទឧទាហរណ៍នៅលើអឺអេក្រង់កុំព្យូទ័រនេះគឺជា account PayPal របស់ខ្ញុំផ្ទាល់តែម្ដងគឺខ្ញុំមានលុយស្រាប់នៅក្នុងហ្នឹងហើយគឺខ្ញុំដកលុយចូលរាល់ខែទេបាទរាល់ថ្ងៃគឺខ្ញុំដកចេញពី game ហើយ Facebook ក៏ខ្ញុំដាក់ account PayPal អស់ទាំងដែរបាទអញ្ចឹងបើសិនជាមានចំណាប់អារម្មណ៍ចង់បាន account PayPal អាចទាក់ទងខ្ញុំបានតាម Telegram ឬក៏ WhatsApp នៅលើ Facebook គឺខ្ញុំមាន WhatsApp បង្ហាញនៅលើ Facebook page របស់ខ្ញុំហ្នឹងបាទអាចទាក់ទងខ្ញុំបានបាទអញ្ចឹងខ្ញុំសូមបង្ហាញ PayPal មួយមួយឲ្យមើលបាទអញ្ចឹងខ្ញុំសូមបង្ហាញឲ្យច្បាស់តែម្ដងខ្ញុំយកកាមេរ៉ាដាក់មកឲ្យចិត្ត។ OK អញ្ចឹងខ្ញុំសូមបង្ហាញ account PayPal មួយនេះបាទមួយនេះគឺជា account PayPal របស់ខ្ញុំគឺជា account ប្រទេសបារ៉ែនបាទគឺខ្ញុំដកលុយចេញធម្មតាពី game ឬក៏ Facebook ចូលមកនេះដែរបាទអញ្ចឹងវាមាន44ដុល្លារហើយបាទនៅក្នុង account មួយនេះបាទហើយខ្ញុំមាន account ផ្សេងទៀតខ្ញុំអត់បានបង្ហាញទេ account ហ្នឹងគឺជា account personal UK ហើយអានេះគឺជា account business បារ៉ែនបាទ។ OK អញ្ចឹងខ្ញុំបង្ហាញ account នេះមួយទៀតបាទ account នេះក៏ទើបតែនេះទេដកលុយចេញពី game តិចតិចនេះបាទអញ្ចឹង account នេះតិចតិចនេះដកលុយចេញពី game នេះបាទអញ្ចឹងអឺហើយបើសិនជា Facebook គឺអត់ទាន់ធ្លាក់ទេគឺធ្លាក់នៅថ្ងៃទី21 22បាទទៅ Facebook វាធ្លាក់លុយចូលមក PayPal ហ្នឹងដែរបាទ។ OK អញ្ចឹងអត់មានអីច្រើនទេគឺបងប្អូនអាចទាក់ទងមកខ្ញុំបានតាមរយៈ Telegram បាទដោយដែលខ្ញុំរៀបរាប់នៅខាងលើហ្នឹងចង់បាន account PayPal គឺអាចទាក់ទងខ្ញុំបានបាទ។ OK អរគុណច្រើន bye bye។